cây. Địch mình ta đứng trên tư cầm. Bạn cả Super Free miễn chỉ score 100% tại mẹ chứng minh chung nộp em có ai không công lang bàn. อุ้ยมื้อจ๊ะมาจักสัตว์ไตรมาปีนาเอกก็สะอาดมาแล้สมปดอกิตติยุรวมชื่อมึกขึ้นมาบ่ได้มาจักสัตว์ไตรจังแม่นสักได้สักได้มาจักสัตว์ไตรปราเกรมดีอ่ะนั่นแม่นเรื่องนั้นติแหน่นาคิดอย่าลึกชมจังเต้จังเต้บีมันอาจดอกตะนั่นติกรอนตะเกรมมนตานสกุลนูลึกเลี้ยงตะเลียดีปานนั้นตาให้ ហើយនេះក្មួយទិញមកពីណានឹងក្មួយហ៎អូគឺខ្ញុំតែបានពីផ្សារណាពងនេះពូម៉ានីមានកាអីមែនទេអូគឺក្មួយមានសលុយខ្លះទេលុយខ្ញុំអត់មានទេពងព្រោះឯងមករយៈនេះខ្ញុំមិនដែលបានជួបជាមួយបងឌីហើយណាមួយបងឌីគាត់បានជួបអបឋមខ្ញុំទៀតដែរអញ្ចឹងខ្ញុំអស់សង្ឃឹមហើយ តើពូរលុយច្រើនទេអឺគឺ3000ដុល្លារថ្លៃវាកាត់កូនខ្ញុំណាក្មួយពួកឯងខ្ញុំនាងមានលុយតិចតួចទេព្រោះឯងខ្ញុំត្រូវបងថ្លៃផ្ទះគេចាចា ខ្ញុំ ជូនពូបានតែប៉ុណ្្នឹងទេ ខ្ញុំមានតែ 300 ទេ ណា បាក់ក្មួយអត់ខ្ញុំអញ្ចឹងតាក្មួយបានលុយណាបងថ្លៃផ្ទះទៅ ពិតជាមានការពិបាកហើយ ហើយម្យ៉ាងទៀតក្មួយមានពោះមានពងផង អត់អីទេពូយកទៅ ធ្វើម៉េចបាពូត្រូវការហៃនោះ ចាំណាសាត្រការសង្គ្រោះបន្ទាន់នេះពូយកទៅជួយនាងសិនទៅណាគ្រាន់តែខ្ញុំជួយពូបានតែប៉ុណ្្នឹងទេហើយនេះក្មួយមានលេខទូរស័ព្ទបងជប៉ុនទេចានេះពូចង់បង្កាត់មែនទេណ៉ាប៉ុន្តែមិនបាច់ល្អជាង ព្រោះខ្ញុំខ្លាចគាត់ខ្វះប្រាំងនឹងត្រឡប់ទៅកាន់ស្រុកកំណើតវិញណាមិនចង់ខ្ចីគាត់ទេមិនអីទេបងជប៉ុនគាត់ចិត្តល្អណាស់ចឹងណាពូសួរគាត់សាក់លុំមើលទៅណាណាខ្ញុំដូចជាមិនហ៊ានទីក្មួយអញ្ចឹងចាំខ្ញុំជូនពូទៅ បាទដូច្នេះមែនពូសូមអរគុណក្មួយហើយចា៎តា
បាទលោកម៉ណៃទេគម្រោងនេះយើងនឹងសហការជាមួយគ្នាហើយយើងនឹងធ្វើជាមួយគ្នាតែម្ដងបាទជប៉ុនណៃទេនេះទេភីរ៉ាហើយមកពីណាអូគឺខ្ញុំជូនពលឹងមកជួបបងនិយាយពីការងារសំខាន់មួយសុខសบายអូនចាសុខចុះបងបងមិនអីទេអញ្ចឹងយើងទៅនិយាយគ្នាក្នុងផ្ទះទៅអូបាទភីរ៉ាបងវ៉ាន់ឌីហេតុអីបានជាអូននៅតែមិនព្រមឈប់តាក់ទងជាមួយនឹងគេទៀតក្រែងអូនប្រាប់ថាឈប់តាក់ទងជាមួយនឹងគេហើយហើយឯងក៏បានសន្យាជាមួយនឹងយើងដែរថាឈប់តាក់ទងជាមួយនឹងភីរ៉ាហើយមែនខ្ញុំសន្យាឲ្យថាខ្ញុំឈប់ស្រឡាញ់ភីរ៉ាហើយចុះហេតុអីក៏មកតាក់ទងទៀតអូនណាប្រណាប្រអគឺមកពីខ្ញុំទេខ្ញុំឲ្យក្មួយស្រីជូនខ្ញុំមកជួបលោកជប៉ុនអោះអញ្ចឹងទេបើអញ្ចឹងណែឲ្យបងសំទោសណាភីរ៉ាបងឆាប់ចេញទៅបងឯងក៏មកពាក់ប៉ុនអូនទៀតភីរ៉ាណាក្មួយស្រីកុំធ្វើអញ្ចឹងអីខ្ញុំមិននិយាយលេងទេបើចង់ឲ្យខ្ញុំមានជីវិតលើលោកនេះទៀតទេបងឆាប់ចេញទៅអ្នកប្រុសសូមអ្នកប្រុសទៅពីសិនទៅណាមែនហើយលោកត្រូវទៅពីសិនទៅលោកត្រូវតែដឹងពីស្ថានភាពអូខេមិនអីទេបងត្រូវទៅវិញក៏បានដែរប៉ុន្តែកុំខឹងបងឯងនេះដែរសារតបស្ម័ងអូពេលោកកៃខ្ញុំទៅចំដៃនេះម្ដងទៀតហើយមែនទេអោយទៅយើងហៅឯងមកគឺវាមានការហើយណា